រឿងកណ្ដកដៅបន្ទាប់ពីលោកមេរិទ្ធិសួរកស្រីមូលជានណានឹងបានផ្ដាំឬមួយនេះទៅកាន់ស្រីអូនស្រាប់តែពេលនេះស្រីមូលក៏បានចេញមុខឆ្លើយតបទៅកាន់លោកមេរិទ្ធិវិញបែបនេះទ្វេត្បិតតើលោកអង្គាជិងរ័ត្នបានទទួលមរណភាពអរិយៈពេល73ខែមកហើយក្ដីតែរឿងរាវរបស់លោកនៅតែមិនតាន់បានបញ្ចប់ទៅទាំងស្រុងនោះឡើយដោយមានអ្នកស្និទ្ធនិងភរិយារបស់លោកបានទម្លាយថា លោកឈិងរត់ស្លាប់បានបំផ្លាញលុយអស់20លានដុល្លារអាមេរិកមុនពេលធ្វើអតិធិជនបើតាមគណៈនៃ Facebook ដែលមានឈ្មោះថាស្រីមូលតែជាអ្នកចិត្តតិននិងភារជាលោកឈិងរត់គឺលោកស្រីស្រីអូនបានឲ្យដឹងថាលោកឈិងរត់ស្លាប់ព្រោះតែរត់គេចពីបំណលរាប់លានដុល្លារលោកមិនបានស្រឡាញ់ប្រពន្ធកូនទេលោកអាត្មានិយមខាងណាស់ស្រឡាញ់តែខ្លួនឯង ករណីនេះហ្វេសប៊ុកមួយនេះក៏បានបង្ហាញផុសតាំងដែលលោកអឧកញ៉ាឈឿនរ័ត្នបានបំផ្លាញលុយអស់ចិត្ត20លានដុល្លារនិងបានបន្សល់ទុកបំលងជាច្រើនឲ្យប្រពន្ធដោះនិងបង្ហាញជូនគ្រប់យ៉ាងករណីហ្វេសប៊ុកខាងលើក៏បានបញ្ជាក់ថាស៊ុំកុំយល់ច្រឡំលោកអឧកញ៉ាឈឿនរ័ត្នស្លាប់ព្រោះតែប្រពន្ធសម្លេងហើយសម្លាញ់ប្រពន្ធអត់ប្រពន្ធรู้មិនបានបើតាមអ្នកនាងស្រីមូលបានឲ្យដឹងថាលុយដែលលោកអឧកញ៉ាឈឿនរ័ត្នបំផ្លាញនោះគឺលោកយកទៅលេងភៀកហ៊ុន តែនាងមិនបានបង្ហាញថាជាការលេងភៀកហ៊ុនអ្វីនោះទេដライបន្តពិបានឃើញនៅការរៀបរាប់ក៏ដូចជាការបង្ហាញផុសតាំងតាមរយៈស្រីមូលរៀបរាប់ហាក់បីដូចជាដឹងរឿងច្បាស់ពេកលោកមេរិទ្ធិក៏បានសរសេរនៅក្នុងគណនី Facebook របស់លោកដែលលោកបានដាក់ជាសំណួរសួរថាតើស្រីមូលចេញណាយកល្អក្រុមស្រីអូនបន្តការងារថ្មីគំនិតរឿងចាស់ ក៏ឲ្យអ្នកដេតៃសំដែងទួទម្លាក់កំហុសឲ្យខ្មោចប្រយ័តខ្មោចប៉ឹងទួក្រៅឆាក់នៅឲ្យស្ងៀមចាប់ហើយមហាជុនគេមិនដងងទេគ្រាន់តែឃើញលោកមេរិទ្ធីបងហោសាមួយនេះភ្លាមស្រីមូលក៏បាន screenshot សម្ណីរបស់លោកមេរិទ្ធីរួយក៏ភ្ជាប់ដាក់ឲ្យទៅវិញថាហ៊ឹមលោកពូពីមុននិងឥឡូវលោកពូជាអ្នកនិយាយមុនទីណាថាมันតន់អស់ទេនៅមានតោភាកទៀតគំរាមប៉ឹងខ្ញុំបងស្រីខ្ញុំគាត់មិនតន់តែលះគ្នាដាច់ជាមួយនឹង ខ្មួយពូទេគាត់នៅមានសិទ្ធិគ្រប់យ៉ាងតើអ្នកណាជាអ្នកបដងវិញបានត្រូវថ្ងៃដែលស្លាប់មិនឲ្យប្រពន្ធគេចូលទៅអត់ធុកយកស្បបដៃគេទៅបញ្ចុះទាំងដែលមិនបានសុន្នំនិងប្រាប់ប្រពន្ធគេឡាន570ពសក៏បាត់ស្រមោលទៀតនៅមានរឿងច្រើនទៀតអញ្ចឹងម៉េចដាស់លោកពូសូមបងប្អូនមហាជនគ្រប់គ្នាជួយមើលជួយគិតពិចារណា នៅលើ Facebook ខាងលើក៏បានបង្ហោះសារទៀតថាខ្ញុំចេញមកការពារបងសៃខ្ញុំអត់ខុសទេព្រោះជាសັດជាឈាមខ្ញុំមិនមែនត្រឹមជាសັດថ្លៃគឺខ្ញុំចង់សងគុណគាត់ព្រោះគាត់មានមហាគុណធំណាស់មកលើរូបខ្ញុំព្រោះខ្ញុំក៏ធ្លាប់ធ្វើខុសដាក់គាត់ច្រើនដងក៏គាត់នៅតែមិនខឹងមិនស្អប់គាត់តែងតែលើកឡើងឲ្យខ្ញុំគ្រប់យ៉ាង ហើយគ្រុបយ៉ាងគឺមានហេតុមានផលមានផលតាំងត្រឹមត្រូវហើយគាត់គឺជាជួនរងគ្រោះពិតប្រាកដក៏លោកមើលនោះនៅជាមួយនឹងទឹកភ្នែករាំងសម្ពាធឈឺចាប់ទ្រាំគ្រុបយ៉ាងរហូតមកដល់ពេលនេះត្រូវទទួលថ្មបាក់ដោះស្រាយបំណុលសងបំណុលរាប់លានដុល្លារដែលប្តីមិនសោះទុកឲ្យហើយត្រូវខាងគ្រូសាប្តីគាត់និងលោកពូមួយម៉ាត់ណាក៏គាត់សំដែងចាប់ប្រកាន់តម្លាក់កំហុសលៀបពណ៌គាត់អាក្រក់គ្រុបយ៉ាង ពេលឈឺចាប់និងអយុធធរខ្លាំងបណ្ណាសម្រាប់មនុស្សស្រីម្នាក់គាត់ធ្លាប់បានស្រែកយំថាគាត់ឈឺចាប់មិនបានធ្វើត្រូវតែកិចោតហើយក្នុងនាមក្មួយក៏ធ្លាប់ជាแฟนរបស់ពូធ្លាប់គោរពស្រឡាញ់ចំពោះចិត្តរបស់ពូក្មួយពិតជាសោកស្ដាយបំផុតដែលលើនេះដឹងចរិតរបស់ពូថាពូជាមនុស្សប្រភេទបែបនេះក្មួយគិតថាលោកពូមិនគួរមកលោកដៃក្នុងរឿងនេះទេព្រោះគេឈ្មោះរបស់លោកពូគឺលោកពូខំកសាងមកយូរហើយ លោកពូពូកែនឹងល្អខាងណាស់ទើបលោកពូមានថ្ងៃនេះអញ្ចឹងក្មួយសូមរំលឹកលោកពូប៉ណេះព្រោះការពិតនៅតែជាការពិតហើយយុទ្ធធរត្រូវតែមានចំពោះជូនអ្នកគ្រូពិតប្រកາດហើយជឿថាបងប្អូនមហាជនគ្រប់គ្នាពួកគាត់ចេះមើលចេះវិនិច្ឆ័យដោយសក្តិទ្ធខាងណាស់ករណីនេះ Facebook ខាងលើក៏បានបង្ហោះសារទីថាបងប្អូនមហាជនគ្រប់គ្នាសូមជួយមើលជួយជាស័ក្តិសិហើយជួយគិត ពិចារណាចាប់តាំងពីថ្ងៃដែលបងថ្លៃខ្ញុំសំណពល់ខ្លួនខ្ញុំខុសតែប៉ុណ្ណេះមិនល្អអីខ្លាំងបង្ហាញការពិតគ្រប់យ៉ាងចេញពីបងថ្លៃខ្ញុំទេគ្រាន់តែខុសប៉ុណ្ណេះដើម្បីការពីបងស្រីរបស់ខ្ញុំទេហើយក៏ចង់ឲ្យរឿងគ្រប់យ៉ាងវាចប់ទៅដែរតែបងប្អូនមហាជនទាំងអស់គ្នាបានដឹងបានឮបានឃើញហើយថាក្រុមគ្រួសាររបស់បងថ្លៃខ្ញុំគឺបានផុសឌីមដាមលៀបពណ៌ទម្លាក់កំហុសអ្វីខ្លះនិងធ្វើទៅមើលបែបណាខ្លះ មកលឺបងស្រីរបស់ខ្ញុំបាទនេះគឺជាការបកស្រាយឆ្លើយតបទៅកាន់លោកមេរិទ្ធីដែលជាឪពុកមីរបស់អកញាឈៀងរ័ត្នដែលនៅក្នុងនោះលោកមេរិទ្ធីគ្រាន់តែលើកឡើងថាស្រីមូលនឹងជាណាណាទេហើយលោកក៏ផ្ដាំថារឿងនេះតែវាចប់ទៅហើយនៅឲ្យស្ងៀមទៅកុំតម្លាក់កំហុសទៅលើខ្មោចអីចឹងទៅបាទ